ូចបានមួយហើយបានមួយទៀតបងមនុស្សទៅណាយអឺចិត្តអីបងប្អូនទីមើលថាកាប់ដាច់អត់បងកាប់ដាច់អត់កាប់អស្ចិម្ដងប្រើរយៈពេលម៉ោងនេះទីសារដូចបាក់ឈូអូយមុខខាំអត់
កោបាក់ខ្លែងសៃយើងពីពងនេះហើយពីពងសៃប្រចាស់ចុងចាស់ទៅអានេះមិនប្រចាស់ទេទីធ្លាក់ស្រះខាងក្រោយឡើយតាំងនៅកាប់វាអត់ទៅបងអត់ទៅបងទៅវិញបាក់ចូលលោកកាប់